ក៏ចូលដល់បឋមឈានដែលប្រកបដោយវិតកវិចារៈមានបិតិនិងសុខដែលកើតអំពីសេចក្តីស្ងប់ស្ងាត់ជាអារម្មណ៍នៅហើយលុះតថាគតចូលទៅចិត្តរំងាប់វិតកវិចារៈរួចហើយក៏បានចូលដល់ទុតិយឈានជាទីផូរផង់ប្រព្រឹត្តទៅខាងក្នុងមានសភាពជាចិត្តខ្ពស់ឯកគ្មានវិតកវិចារៈមានតែបិតិនិងសុខកើតពីសមាធិនៅហើយលុះលះបង់បិតិចេញហើយតថាគតជាបុគ្គលប្រងើយមានសតិមានសេចក្តីដឹងច្បាស់នៅហើយតថាគតសោយសុខដោយកាយផងអរិយបុគ្គលទាំងឡាយតែងសម្ដែងនៅបុគ្គលដែលបានតតិយឈានណាជាបុគ្គលមានចិត្តប្រងើយជាអ្នកមានស្មារតីមានប្រក្រតីនៅជាសុខតថាគតក៏បានដល់នៅតតិយឈាននោះហើយនៅព្រោះលះបង់នៅសេចក្តីសុខផងព្រោះលះបង់នៅសេចក្តីទុក្ខផងព្រោះរំលត់នៅសោមនស្សនិងទោមនស្សអំពីមុនផងតថាគតបានចូលដល់ចតុឈានឥតទុក្ខឥតសុខមានសតិដ៏ស្អាតព្រោះឧបេក្ខាហើយនៅកាលដែលចិត្តខ្ជាប់ខ្ជួនបរិសុទ្ធផូរផង់មិនមានកិលេសប្រះចាកសេចក្តីសៅមងជាចិត្តទុនសំគួរដល់កម្មជាចិត្តនឹងថឹងមិនញាប់ញ័រយ៉ាងនេះហើយតថាគតឯងក៏បានបង្អោនចិត្តចូលទៅក្នុងបុព្វេនិវាសានុសតិញាណញាណជាគ្រឿងរលឹកជាតិមុនបានតថាគតឯងក៏រលឹកជាតិដែលបានអាស្រ័យនៅមកអំពីមុនជាអនេកជាតិរលឹកជាតិបានដូចម្ដេចរលឹកបានមួយជាតិពីរជាតិបីជាតិ4ជាតិ5ជាតិ10ជាតិ20ជាតិ30ជាតិ40ជាតិ50ជាតិ100ជាតិ1000ជាតិ100,000ជាតិក៏បានរលឹកបានច្រើនសង្វត្តវត្តកັບច្រើនវិវត្តកັບច្រើនសង្វៈវិវត្តកັບក៏បានដូច្នេះថាតថាគតបានកើតក្នុងភពឯណោះមានឈ្មោះយ៉ាងនេះមានកោដយ៉ាងនេះមានសម្បុរយ៉ាងនេះមានអាហារយ៉ាងនេះទទួលសុខទុក្ខយ៉ាងនេះមានកំណត់អាយុប៉ុណ្ណេះតថាគតចាកអត្ថភាពនោះបានហើយទៅកើតក្នុងភពឯណោះដែលទៅកើតក្នុងភពនោះតថាគតក៏មានឈ្មោះយ៉ាងនេះមានកោដយ៉ាងនេះមានសម្បុរយ៉ាងនេះមានអាហារយ៉ាងនេះទទួលសុខទុក្ខយ៉ាងនេះមានកំណត់អាយុប៉ុណ្ណេះតថាគតឯងចុតចាកអត្តភាពនោះហើយមកកើតក្នុងភពនេះតថាគតរលឹកបានតាមនៅជាតិដែលអាស្រ័យនៅពីមុនបានច្រើនជាតិព្រមទាំងអាការៈព្រមទាំងឧទេសយ៉ាងនេះមនាលព្រានបឋមវិជ្ជានេះហើយដែលតថាគតបានត្រាស់ដឹងក្នុងយាមជាដំបូងនៃរាត្រីលុះដល់សេចក្តីល្ងងខ្ចាត់បាត់ទៅសេចក្តីនេះនឹងប្រកប ក៏កើតឡើងងងឹតស្ងាត់បាត់ទៅពន្លឺក៏កើតឡើងដល់តថាគតដែលកំពុងអង្គុយប្រុងស្មារតីមិនប្រហែសធ្វេសខំប្រឹងដុតបំផ្លាញកិលេសមានចិត្តមូលស្លុងឥតមាននឹកនាដល់កាយនិងជីវិតឡើយដូចជាបណ្ឌិតទាំងឡាយដែលបាននៅបឋមវិជ្ជានោះដូច្នេះដែរមនាលព្រាននេះឯងជាបឋមវិជ្ជាដែលតថាគតបានត្រាស់ដឹងហើយដូចជាកូនមាន់ញាស់ចេញចាកសម្បកពងកាលដែលចិត្តខ្ជាប់ខ្ជួនបរិសុទ្ធផូរផង់មិនមានកិលេសប្រាកចាកសេចក្តីសៅមងជាចិត្តទុនសំគួរដល់កម្មជាចិត្តនឹងថឹងមិនញាប់ញ័រយ៉ាងនេះហើយតថាគតទៅបង្អោនចិត្តចូលទៅក្នុងញាណដែលនាំឲ្យបានត្រាស់ដឹងនៅចតិនិងបដិសន្ធិនៃសត្វទាំងឡាយគឺចតោបបាទញាណតថាគតពិចារណាមើលនៅសត្វទាំងឡាយដែលចុតនិងចាប់បដិសន្ធិទាបថោកនិងឧត្តមមានសន្តានល្អនិងអាក្រក់ទៅកាន់សុគតិនិងទុគតិដោយចក្ខុដូចជាទឹកដ៏បរិសុទ្ធក្រៃលែងជាងចក្ខុរបស់មនុស្សសាមញ្ញក៏ឃើញច្បាស់នៅសេចក្តីសត្វទាំងឡាយដែលអន្ទោលទៅតាមកម្មថាអឺណសត្វទាំងអំបាលនេះប្រកបដោយកាយទុច្ចរិតប្រកបដោយវិជ័យទុច្ចរិតប្រកបដោយមโนទុច្ចរិតជាមច្ឆាទិដ្ឋិប្រកាន់មមនៅកម្មជាមច្ឆាទិដ្ឋិនិយាយតេះដៀលអរិយបុគ្គលទាំងឡាយសត្វទាំងនោះលុះដល់រំលៀងខណ្ឌបន្ទាប់អំពីមរណៈក៏ទៅកើតឯអបាយទុគតិវិនិបាតនរកមួយសោតអឺណសត្វទាំងឡាយអំបាលនេះប្រកបដោយកាយទុច្ចរិតប្រកបដោយវិជ័យសុចរិតប្រកបដោយមโนសុចរិតជាសមាទិដ្ឋិប្រកាន់មមនៅកម្មជាសមាទិដ្ឋិមិនតេះដៀលអរិយបុគ្គលទាំងឡាយសត្វទាំងអំបាលនោះលុះដល់រំលៀងខណ្ឌបន្ទាប់អំពីមរណៈក៏ទៅកើតក្នុងលោកគឺសុគតិនិងឋានសួគ៌តថាគតពិចារណាមើលនៅសត្វទាំងឡាយដែលចុតនិងចាប់បដិសន្ធិទាបថោកនិងឧត្តមមានសន្តានល្អនិងអាក្រក់ទៅកាន់សុគតិនិងទុគតិដោយចក្ខុដូចជាទឹកដ៏បរិសុទ្ធក្រៃលែងជាងចក្ខុរបស់មនុស្សសាមញ្ញក៏ឃើញច្បាស់នៅសត្វទាំងឡាយដែលអន្ទោលទៅតាមកម្មដោយប្រការដូច្នេះមនាលព្រានវិជ្ជាទី2នេះឯងហើយដែលតថាគតបានត្រាស់ដឹងក្នុងយាមជាកណ្ដាលនៃរាត្រីលុះដល់សេចក្តីល្ងងខ្លៅខ្ចាត់បាត់ទៅសេចក្តីចេះដឹងប្រកបក៏កើតឡើងងងឹតខ្ចាត់បាត់ទៅពន្លឺក៏កើតឡើងដល់តថាគតដែលកំពុងប្រុងស្មារតីមិនប្រហែសធ្វេសខំប្រឹងដុតបំផ្លាញកិលេសមានចិត្តមូលស្លុងឥតមាននឹកនាដល់កាយនិងជីវិតឡើយដូចជាបណ្ឌិតទាំងឡាយដែលបាននៅវិជ្ជាទី2នោះដូច្នេះដែរមនាលព្រាននេះឯងជាវិជ្ជាទី2ដែលតថាគតបានត្រាស់ដឹងហើយ ដូចជាកូនមាន់ដែលញាស់ចេញចាកសម្បកពងកាលដែលចិត្តខ្ជាប់ខ្ជួនបរិសុទ្ធផូរផង់មិនមានកិលេសប្រាសចាកសេចក្តីសៅហ្មងជាចិត្តទន់សំគួរដល់កម្មមានចិត្តនឹងថឹងមិនញាប់ញ័រយ៉ាងនេះហើយតថាគតទៅបង្អោនចិត្តចំពោះទៅក្នុងញាណជាហេតុឲ្យបានអស់ទៅនៅនៃអាសវៈទាំងឡាយគឺអាសវៈខយញាណតថាគតក៏ដឹងប្រកបតាមវិពិតថានេះជាទុក្ខដឹងប្រកបតាមពិតថានេះជាហេតុនាំឲ្យកើតទុក្ខដឹងប្រកបតាមពិតថានេះជាសេចក្តីរលត់ទុក្ខដឹងប្រកបតាមពិតថានេះជាបដិបទាឲ្យបានដល់នៅសេចក្តីរលត់ទុក្ខដឹងប្រកបតាមពិតថាធម៌ប៉ុណ្ណេះជាអាសវៈដឹងប្រកបតាមពិតថាធម៌ទាំងនេះជាហេតុនាំឲ្យកើតអាសវៈដឹងប្រកបតាមពិតថានេះជាសេចក្តីរលត់នៃអសវៈនិងប្រកបតាមពិតថានេះជាបដិបទាឲ្យបានដល់នៅសេចក្តីរលត់នៃអាសវៈកាលដែលតថាគតដឹងយ៉ាងនេះតថាគតឃើញយ៉ាងនេះចិត្តតថាគតក៏ផុតចាកគ្រឿងត្រាំគឺកាមផងគឺភពផងគឺអវិជ្ជាផងកាលបើចិត្តតថាគតបានរួចផុតស្រឡះហើយប្រាជ្ញាក៏កើតឡើងប្រកបដល់តថាគតថាចិត្តរួចផុតស្រឡះចាកអសវៈហើយទាំងតថាគតក៏ដឹងច្បាស់ថាកំណើតរបស់អញអស់ហើយព្រំចរិយធម៌អញបានប្រព្រឹត្តគ្រប់គ្រាន់ហើយសោលកិច្ចអញក៏បានធ្វើស្រេចហើយកិច្ចដតីដើម្បីសោលកិច្ចនេះទៀតមិនមានឡើយមនាលព្រានវិជ្ជាទី3នេះហើយដែលតថាគតបានត្រាស់ដឹងក្នុងយាមជាបំផុតនៃរាត្រីលុះដល់សេចក្តីល្ងងខ្លៅខ្ចាត់បាត់ទៅសេចក្តីចេះដឹងប្រកបក៏កើតឡើងងងឹតខ្ចាត់បាត់ទៅពន្លឺក៏កើតឡើងដល់តថាគតដែលកំពុងអង្គុយប្រុងស្មារតីមិនប្រហែសធ្វេសខំប្រឹងដុតបំផ្លាញកិលេសមានចិត្តមូលស្លុងឥតមាននឹកនាដល់កាយនិងជីវិតឡើយដូចជាបណ្ឌិតទាំងឡាយដែលបាននៅវិជ្ជាទី3នោះដូច្នេះដែរមនាលព្រានការត្រាស់ដឹងរបស់តថាគតជាគម្រប់3នេះដូចគ្នានឹងការញាស់ចេញរបស់កូនមាន់អំពីសម្បកពង